ជួបដាច់មុខដោយហាយ what a fun what a fun What the fun? Ôi, chị Thái mày đi đi trong cơ sở bài nhau ấy nè của ấy. Ngày sẽ đọc cái mà ai chứ thay đổi tao nữa. Merry Christmas! Quang ai cái đồ dương chả? Ồ, con chú mất đây, con chú cho sảy chân đấy. Sảy chân ai đâu thì lớn nha, con chú nào vậy? Kể chỉ đến phê. Bạn bóc xong thường xong ấy mất người ngại à mình mà hộp ôi mà xa này Yeah. Oh.
ដាក់មួយអីក៏ត្រូវដាក់មួយអីក៏ត្រូវគេហៅថាមកមានសំណាងបងតាមកបានហូបឆ្ងាញ់ហើយបានធ្វើអីមកទឹកមកអូខេអញ្ចឹងចង់បញ្ជាក់អ្នកទាំងអស់គ្នាម្ដងទៀតថាទឹកក្រូចអាយរុកនេះថ្មីដែលមានចំនួន250មីលីលីត្រតម្លៃត្រឹមតែ1000រៀលឯងពេលដែលញ៉ាំអាយគេមានអារម្មណ៍ថាស្រស់ស្រាយសប្បាយរីករាយលើកលិកជាជំនឿទី1សម្រាប់យុវវ័យសម័យថ្មីនេះតែបងប្អូនម្ដងទៀតសិនថាទឹកក្រូចអាយរុករៀងថ្មីនេះដែលមានចំនួន250មីលីលីត្រតម្លៃត្រឹមតែ1000រៀលឯងនៅពេលដែលញ៉ាំអាយគឺមានអារម្មណ៍ថាស្រស់ស្រាយសប្បាយរីករាយលើកលិបនេះជាជំនឿទីមួយសម្រាប់យុវវ័យសម័យថ្មីអពុមីដែលតែងតែតាមដានជាមួយនឹងកម្មវិធីអញញ៉ាំញ៉ាំរដូវកាលទី3ផងដែរចា៎ជាចុងក្រោយក៏សូមជូនពរដល់ Fanfan ដូចជាអពុមីបងប្អូនទាំងអស់គ្នាឲ្យជួបប្រទេសទៅនឹងសេចក្តីសុខរំទទួលទីមានបានគ្រប់ក្រុមយុសាផងដែរចា៎ឥឡូវនេះអូខេពីម៉ែកូនចារចាំរបស់យើងសូមអរគុណសូមគោរពលាជួបដាច់មុខដោយ Ice What the Fun